Ok, so stay on the knee, I like young pre-record with the owner con session did a P, young JP solution, young but all P session did a mui. Johnny Kichi content that young and Trorian Montotiet, the mui red of dissolving solids. A tran a carolier about ungated run. The P, the reaction, medium concentration of solution. Young cat for protect cam, no non com hap mui. ใน solution ใน solution ទី3ហ្នឹងគឺយើងមាន homework ក៏ដូចជា lesson check out ហើយនេះគឺជា learning objective របស់យើងទី1យើងត្រូវ define mass volume percentage របស់ solute មួយរបស់សារធាតុរលាយមួយហើយទី2គឺ calculate molarities of solutions អញ្ចឹងគឺយើងគណនា mass molecule របស់ solution ហើយទី3គឺយើងត្រូវ define boiling point elevation ហើយនិង freezing point depression ហើយចំណុចចុងក្រោយគឺយើងត្រូវពិពណ៌នាប្រព័ន្ធដែល osmosis នឹង take place អញ្ចឹងតកតងទៅនឹងអត្រានៃការរលាយរបស់អង្គធាតុរឹងទី1គឺវាអាស្រ័យទៅលើ particle size ទំហំរបស់ភាគល្អិតហ្នឹងគឺវាធំប៉ុណ្ណាអញ្ចឹងជាទូទៅកាលណាភាគល្អិតហ្នឹងគឺកាន់តែធំការរលាយរបស់វាគឺកាន់តែយឺតទី2 surface area អញ្ចឹង surface area គឺតកតងទៅនឹងផ្ទៃកលាសរុបរបស់ particle ឬមួយក៏ molecule មួយហ្នឹងហើយទី3គឺសីតុណ្ហភាពទី4 concentration of solution កំហាប់នៃ solution ហើយចុងក្រោយគេគឺ aggregation or stirring តែយើងមានបន្ថែមប្រតិកម្មខាងក្រៅដើម្បីឲ្យ molecule ហ្នឹងកាន់តែមានភាពរលាយលឿនឬមួយក៏ដែលអត់អញ្ចឹង stirring ហ្នឹងអាចជាវិធីសាស្ត្រសម្ងួតឬមួយក៏ដុតកម្ដៅបន្ថែមឬមួយក៏ប្រើប្រាស់កាតាលីករណាមួយដើម្បីធ្វើឲ្យអង្គធាតុហ្នឹងកាន់តែឆាប់រលាយចំពោះ dilution បើយើងនិយាយឲ្យស្រួលស្ដាប់ទៅគេហៅថាការពង្រាវអញ្ចឹងការបន្ថែមសារធាតុរំលាយនៅក្នុងកំហាប់របស់ solution មួយដើម្បីឲ្យ solution ហ្នឹងគឺមានការពង្រាវអញ្ចឹងនៅពេលដែលយើងពង្រាវកំហាប់ solution អញ្ចឹងនៅមានតែមាត្ររបស់ solution ដែលវាប្រែប្រួលបរិមាណនៃធាតុរលាយគឺវានៅដដែលទេអញ្ចឹងហើយទៅយើងទាញបានរូបមន្ត mole of solute ចំនួន mole នៃសារធាតុរលាយគឺស្មើទៅនឹងមាត្រគុណនឹង mass molecule របស់វា molarity របស់វាអញ្ចឹងនៅក្នុងចំណុច equilibrium មួយគឺយើងទទួលបាន V អងគុណនឹង M អងស្មើទៅនឹង V ដឺគុណនឹង M ដឺហើយនេះគឺជា collective property of solution ការលក្ខណៈនៃការទង្គិចរបស់ solution ចំណុចខាងក្រោមនេះនឹងបង្ហាញអ្នកនរគ្នាអំពី freezing point depression ហើយនិង boiling point elevation constant ចឹងយើងរើសតែធាតុមួយចំនួនទេដូចជាសារធាតុមានដូចជាទឹក acetic acid បង់សែនហើយនិង champor ចឹងនៅក្នុងហ្នឹងឧទាហរណ៍មួយដូចជាទឹកចឹង freezing point របស់វាចំណុចកំណកឬមួយក៏ការកករបស់វាគឺនៅសីតុណ្ហភាព0អង្សាសេហើយចំពោះ freezing point depression constant របស់វាដែលយើងតាំងដោយការ F ហ្នឹងចឹងគឺស្មើទៅនឹង 1.86 អ្នកគ្រូនឹងបញ្យល់បន្ថែមទៀតថា freezing point depression ហ្នឹងគឺជាអីហើយចំពោះ boiling point របស់វាទឹកយើងដឹងថាវាពុះនៅ100អង្សាសេហើយ boiling point elevation constant របស់វាវិញគឺ 0.512 ចា៎ហ្នឹងឧទាហរណ៍មួយរបស់ទឹកអញ្ចឹងសារធាតុផ្សេងទៀតគឺវាដូចគ្នាវាមានចំណុច freezing point វាមានចំណុច boiling point គឺខុសគ្នាទាំងអស់នេះគឺជាតារាងមួយដែលបង្ហាញអ្នកទាំងអស់គ្នាអំពី pure water ហើយនិង solution ទឹកសុទ្ធហើយនិង solution ទឹកអញ្ចឹងនៅក្នុងតារាងទី1ដូចអ្នកនរគ្នាបានឃើញអញ្ចឹងគេថា boiling point elevation របស់ solution ទឹកអញ្ចឹងអក្សរគឺសម្ពាធយើងគិតជាតវា760តហើយអដេកគឺសម្គាល់ទៅលើសីតុណ្ហភាពរបស់ទឹកដែលវាពុះអញ្ចឹងចំពោះទឹកសុទ្ធវាពុះនៅសីតុណ្ហភាព100អង្សាសេប៉ុន្តែអ្នកទាំងអស់គ្នាដឹងហើយថាទឹកធម្មតាគឺវាអត់សុទ្ធទេគឺវាមានសារធាតុផ្សេងទៀតដូចជារ៉ែដូចជាអីជាដើមអញ្ចឹងចំពោះ
ចំពោះ boiling point elevation របស់វាគឺ 100.512 ចឹងមានន័យថាគឺកម្រិតខ្ពស់នៃការពុះកន្លែងទឹកហ្នឹងគឺវាស្មើទៅនឹង 0.512 វាអាចលៀងត្រឹមប៉ុណ្ណឹងវាមិន100 គុណទេហើយនៅក្នុងតារាងទី2គឺយើងនឹងសិក្សាអំពីទឹកដូចគ្នាទឹកសុទ្ធវាកកចំណុចកករបស់វាចឹងជាទូទៅទឹកសុទ្ធកកនៅ0អង្សាសេហើយអបតតដាច់ហ្នឹងវាជា solution ទឹកសុទ្ធដែលវាកកនៅសីតុណ្ហភាពដក 0.86 អង្សាសេចឹងនៅក្នុងហ្នឹងគឺយើងឲ្យមើលឲ្យឃើញថា freezing point depression effort របស់វាចឹងនៅពេលដែលយើងនិយាយពីចំណុចកកគឺយើងនិយាយពី depression មានន័យវាធ្លាក់ចុះទៅដល់អាចទៅដល់ដក 1.86 អង្សាសេចឹងកន្លែងហ្នឹងគឺការគិតនៅក្នុងកំហាប់1ម៉ូលរបស់ធាតុរលាយនៅក្នុង1គីឡូក្រាមនៃទឹកចឹងធាតុរលាយ1ម៉ូលនៅក្នុង1គីឡូក្រាមនៃទឹកអាហ្នឹងគឺជាការធ្វើពិសោធន៍របស់គេហើយនេះគឺជារូបមន្តមួយចំនួនដែលជួយអ្នកនរគ្នានៅក្នុងការរកបានគឺយើងមានរូបមន្តមួយ data TF ស្មើនឹង MKF ហើយមួយទៀត data TB ស្មើទៅនឹង MKB ហើយ M យើងអាចរកតាម mole solute ចំនួន mole របស់ធាតុរលាយចែកឲ្យ mass របស់សារធាតុរំលាយចឹង M វាគឺជា molarity ដែលឬមួយក៏ mole ចំនួន mole របស់ធាតុរលាយស្ថិតនៅក្នុង1ក្រាមនៃសារធាតុរំលាយហើយ data TF វាគឺជាចំណុចកក data TB វាគឺជាចំណុចពុះហើយ KF វាគឺជា freezing point depression constant ហើយ KB គឺជា boiling point elevation constant ចឹងຂະຫນាតរបស់វាគឺអង្សាសេគីឡូក្រាមរបស់សារធាតុរំលាយចែកឲ្យ1ម៉ូលនៃសារធាតុរលាយឧទាហរណ៍មួយអ្នកនរគ្នាឃើញអញ្ចឹងគេថា solution មួយត្រូវបានបង្កើតឡើងដោយការរលាយ100ក្រាមនៃ ethylene glycol C2H2O6 នៅក្នុងទឹក200ក្រាមអញ្ចឹងគេសួរថាតើ what is the freezing point of this solution អញ្ចឹងបងប្អូនគ្នាអាចរៀនគណនាមើលបានរកចំណុចកកវាណាអញ្ចឹងគឺយើងរក data TF អញ្ចឹងតើ data TF ស្មើទៅនឹងប្រមាណចំពោះ osmosis ហើយនិង osmotic pressure ចឹងនៅក្នុងហ្នឹងគឺមានពាក្យពីរដែលអ្នកនរគ្នាត្រូវរៀនសិនទី1គឺ Semi-Permeable Membrane អញ្ចឹង Semi-Permeable Membrane គឺអនុញ្ញាតឲ្យធាតុមួយចំនួននៃទឹកដែលយើងហៅថាសារធាតុរំលាយហ្នឹង molecule របស់វាអាចឆ្លងកាត់ direct បានប៉ុន្តែគឺវាអត់អនុញ្ញាតឲ្យចំនួន molecule ទឹកណាដែលវាមានបរិមាណធំ like solute molecule ឬមួយក៏ ion ចឹង ion ឬមួយក៏ molecule ណាធំគឺវាអត់អនុញ្ញាតឲ្យឆ្លងកាត់បានទេអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលវីដេអូនេះបន្ថែមបាន A semi-permeable membrane, also called a selectively permeable membrane, is a membrane that allows certain molecules or ions to pass through it, while blocking others. One example of a semi-permeable membrane is a phospholipid bilayer, a group of phospholipids consisting of a phosphate head and two fatty acid tails, arranged into a double layer, with the hydrophilic phosphate heads exposed to the water content outside and within the cell, and the hydrophobic tails hidden on the inside. In general, small, non-charged molecules such as oxygen or carbon dioxide can freely cross the membrane without an input of energy. They're able to slip between the heads of the phospholipids and pass through the hydrophobic tails through a process known as diffusion. These molecules are able to move down their concentration gradient as they move from an area of high concentration to an area of lower concentration. In contrast, ions and polar molecules have difficulty crossing a membrane. To move as quickly as is necessary, they are often assisted across the plasma membrane by carrier proteins. The proteins that conduct this form of transfer are often called pumps because they use energy to force molecules or ions to move from an area of lower concentration to an area of higher concentration.
This is commonly referred to as up or against the concentration gradient. ហើយទី2តកតងទៅនឹង osmosis អញ្ចឹងគេថា osmosis គឺជា diffusion of water either from dilute solution or from pure water អញ្ចឹង osmosis វាគឺជាការចម្រាញ់នៃទឹកមួយដែលយើងបានមកពីការពង្រាវនៃ solution ពី solution ទឹកសុទ្ធអញ្ចឹងនៅក្នុងហ្នឹងគឺវាឆ្លងកាត់ Semi-Permeable Membrane ដើម្បីចូលទៅក្នុង solution មួយនៅក្នុងលក្ខខណ្ឌកំហាប់ខ្ពស់អញ្ចឹងអ្នកនរគ្នាអាចមើលវីដេអូនេះបានអ្នកគ្រូដាក់ដើម្បីឲ្យអ្នកនរគ្នាងាយស្រួលយល់ Now let's get to know one more interesting concept named osmosis. Have we ever come across this term osmosis? Well, quite often. But what exactly do we mean by this? Osmosis is defined as the movement of water from higher water concentration to lower water concentration through a semi-permeable membrane. So let's say we have this container which is partitioned by this semi-permeable membrane. Now we add sugar solutions at both these sides. However, the concentration of each is different. Here we add concentrated sugar solution, while here dilute sugar solution. That means the concentration of water in this solution is obviously more compared to this. So after some time, we see water molecules moving from this side of the partition to this side. And how long will this movement take place? It will occur till the concentration of water is balanced, that is, equalized on both the sides. This is nothing but osmosis. Let's learn some more interesting concepts about ចំពោះ osmotic pressure វិញវាគឺជាសម្ពាធមួយដែលវាខុសគ្នាពី system ហើយនិង atmospheric pressure អញ្ចឹងកន្លែងហ្នឹងគឺចង់មកន័យថាឧទាហរណ៍សម្ពាធនៅក្នុងខ្លួនរបស់មនុស្សគឺវាខុសពីសម្ពាធដែលនៅខាងក្រៅសម្ពាធបរិយាកាសអញ្ចឹងនៅពេលដែលសម្ពាធនៅខាងនៅពេលដែលសម្ពាធកាន់តែខ្ពស់អញ្ចឹង osmotic pressure ហ្នឹងគឺត្រូវបាន apply នៅក្នុង system នៅក្នុងខ្លួន The flow of water can be reversed from that of osmosis អញ្ចឹងកាលណាសម្ពាធនៅក្នុងខ្លួនមនុស្សកាន់តែខ្ពស់អញ្ចឹងធ្វើឲ្យទឹកហ្នឹងគឺវាអាចហូរចូលបានទេគឺវាត្រូវជ្រៀតបញ្ច្រាស់មកវិញគឺហូរបញ្ច្រាស់មកវិញអញ្ចឹងចំពោះ osmotic pressure គឺវាអាស្រ័យទៅលើកំហាប់នៃសារធាតុរលាយរបស់ particle មួយហ្នឹងឬមួយក៏វាអាស្រ័យទៅលើ nature របស់វាអញ្ចឹងអ្នកនរគ្នានេះអាចមើលវីដេអូនេះបន្ថែម Osmotic pressure is the minimum pressure which needs to be applied to a solution to prevent the inward flow of water across a semi-permeable membrane. It is also defined as the measure of the tendency of a solution to take in water by osmosis. Osmosis is the net flow or movement of solvent molecules through a semi-permeable membrane through which solute molecules cannot pass. Osmotic pressure is denoted by pi. The formula to calculate osmotic pressure pi equals to IMRT, where pi is equal to osmotic pressure, I is equal to Van't Hoff factor, M is equal to molar concentration of solution, R is ideal gas constant, T is temperature in Kelvin. ហើយនេះគឺជា osmosis and osmotic pressure គេថានៅក្នុង human red blood cell កោសិកាឈាមក្រហមដែលមាននៅក្នុងមនុស្សគឺផ្នែកខាងឆ្វេងហ្នឹងគឺសំដៅទៅលើ isotonic solution isotonic មួយដែលកំហាប់របស់វាគឺមានកំហាប់ស្មើទៅនឹងកំហាប់ដែលនៅខាងក្នុងកំហាប់ក្រៅស្មើទៅនឹងកំហាប់ខាងក្នុងរបស់កោសិកានឹងមួយអញ្ចឹងវាស្មើទៅនឹង 0.9% នៃ solution អំបិលទី2យើងឃើញថាវាសិក្សាទៅលើ hypertonic solution អញ្ចឹង hypertonic solution ដែលយើងប្រើប្រាស់កំហាប់អំបិលហ្នឹងគឺ 1.6% អញ្ចឹងយើងឃើញថា water leave the cell ទឹកគឺបានជ្រាបចេញពីកោសិកាដោយសារតែត្រូវការដោយសារតែកោសិកាហ្នឹងគឺត្រូវការបង្រួមខ្លួនវាដោយសារតែសម្ពាធនៅខាងក្នុងហ្នឹងគឺវាខ្លាំងចំណុចខាងស្ដាំគេបង្អស់ហ្នឹងគឺយើងប្រើ hypotonic solution
ដែលមានកំហាប់ solution អំបិលហ្នឹងគឺ 0.2% saline ហ្នឹងអញ្ចឹងគេថាកោសិកាត្រូវបានគឺថាកោសិការបស់វាត្រូវបានរអិលហើយ water ទឹកត្រូវបាន move ចូលទៅក្នុងជាលិកាខាងក្នុងអញ្ចឹង mechanism របស់វាគឺខ្លាំងមែនតើរហូតដល់260ចឹងកន្លែងហ្នឹងសរុបមកសេចក្តីមកវិញគាត់តែចង់ប្រាប់អ្នកទាំងអស់គ្នាថាពីរលក្ខខណ្ឌខុសៗគ្នាលក្ខខណ្ឌដែលសម្ពាធវាស្មើសម្ពាធនៅខាងក្នុងចឹងចំណុចទាំងអស់ហ្នឹងអ្នកគ្រូគាត់តែចង់ summarize មកវិញទេថាកាលណាកំហាប់នៃ solution របស់វា solution ខាងក្រៅហើយនិង solution របស់ជាលិកាហ្នឹងគឺវាស្មើគ្នាអញ្ចឹងធ្វើឲ្យវាអត់មាន move ទៅណាទេប៉ុន្តែបើសិនជាកំហាប់នៅខាងក្នុងហ្នឹងច្រើនជាងខាងក្រៅអញ្ចឹងវានឹងធ្វើឲ្យកោសិកាហ្នឹងរួមតូចហើយទឹកគឺជ្រាបចេញហើយបើសិនជាកំហាប់របស់វាកាន់តែតិចអញ្ចឹងធ្វើឲ្យទឹកហ្នឹងគឺវាជ្រាបចូលកោសិកាបានកាន់តែច្រើនអញ្ចឹងនេះគឺជា reflective question ទី1អ្នកនរគ្នាត្រូវឆ្លើយសំណួរដូចជា how can you define boiling point elevation ហើយនិង freezing point depression កន្លែងនេះអ្នកនរគ្នាអាចទៅមើលមេរៀនបន្ថែមដើម្បីឲ្យងាយស្រួលនៅក្នុងការយល់ទៀតចុចទៅក្រោយវិញដើម្បីមើលអីដែលអ្នកគ្រូបញ្យល់មុនហ្នឹងក៏ដូចជាការរករូបមន្តមួយចំនួនហ្នឹងគឺយើងអាចយកមកបញ្យល់បានហើយទី2សួរថាតើអ្វីទៅគឺជា Semi-Permeable Membranes ហើយទី3តើអ្វីទៅគឺជា Osmosis ហើយទី4តើអ្វីទៅគឺជា Osmotic Pressure អរគុណច្រើនអ្នកទាំងអស់គ្នា pre-record យើងគឺមានតែប៉ុណ្្នឹងទេកុំភ្លេចឆ្លើយសំណួរផងមុននឹងចូលថ្នាក់